្រះករុណាសូមនមស្ការក្រោតថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតដែលមានព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតអតរេណៈដោយសេចក្តីគេរវៈជ្រះថ្លាគង់ពស់បំផុតនៅក្នុងលោកសពសពការទាំងពួងរាប់អានចំពោះបកណ្ដាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងរោងបញ្ញកម្មនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានចម្រើនពររាប់អានចំពោះក្រុមគ្រួសារម្ចាស់ដើមទានប្រធានបុណ្យមួយលើពុទ្ធមាមកជនសាធុសប្បុរសប្រុសស្រីអាយដំលោកជំទាវភ្ញៀវកតញ្ញូអ្នកមានចិត្តបុណ្យទាំងអស់ដែលបានដាក់កាត់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យតក្កិណានុពទានគម្រប់7ថ្ងៃនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវព្រះធម៌រសៀលនេះនៅនឹងគេអធានម្ចាស់បុណ្យគឺស្ថិតនៅនឹងគេអធានរបស់ញោមផាចន្ទធឿនដែលស្ថិតនៅផ្សារស្លាប់លែងឃុំភារីមានជ័យស្រុកបរសែតខេត្តកំពង់ស្ពឺឧបាសិកាតឹមយនត្រូវជាភរិយាលោកស្រីផាចន្ទធឿនព្រមទាំងកូនចៅលោកផារវុធនិងអ្នកស្រីរំចន្ទនឿនព្រមទាំងកូនចៅលោកណប់សុខុមនិងអ្នកស្រីកងសុខៀងព្រមទាំងកូនចៅលោកស្រីផាចន្ទធីមនិងលោកហ៊ុនអឹមអ៊ីមព្រមទាំងកូនចៅលោកផាវណ្ណៈនិងអ្នកស្រីសាមឌីព្រមទាំងកូនចៅលោកស្រីផាចន្ទអេងនិងលោកសែមសុផាន់ព្រមទាំងកូនចៅលោកផាបញ្ញានិងអ្នកស្រីនាងសុកអៃព្រមទាំងកូនចៅលោកផារទ្ធីទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានកំណត់យកថ្ងៃអង្គារ4កើតខណត់ខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី9ខែកក្កដាឆ្នាំ2024ប្រពរៀបចំកម្មវិធីបុណ្យតក្កិណានុពទានគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលជូនដល់ឧបាសកសំហុលដែលបានទទួលមរណភាពទៅមួយលើក៏ឧទ្ទិសកុសលជូនដល់ជីដូនជីតាញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខបន្ទាប់ពីញាតិញោមពុទ្ធបរិស័ទបានរៀបចំកិច្ចកម្មវិធីជាសាសនពិធីទៅក៏ដល់វេលារតនីធម្មកតិកាចារសំដែងព្រះធម៌ទេសនាសូមអធិស្ឋានអំពីញាតិញោមទាំងអស់គ្នាដោយយើងសន្និមត់គ្នាថាម៉ោង3ហ្នឹងយើងសំដែងធម៌តែអាត្មាធ្វើដំណើរពីផ្សារបង្កសីមកដល់ផ្សារស្លាប់លែងនេះធ្វើដំណើរជិត1ម៉ោងបាទ1ម៉ោងហ្នឹងគឺយើងមានកន្លែងខ្លះស្រួលទៅកូនសិស្សជន់យើងលឿនបន្តិចផងយ៉ាងសូមអធិស្ឋានពីញាតិញោមពីផ្សារបង្កសីមកដល់ផ្សារស្លាប់លែងអលក្ខចង់ឆ្លោះកចង់ឆ្លោះកអសអូញោមអូពេញផ្លូវទាំងអស់សអូប៉ុណ្ណឹងអូអីទេញោមដឹងអូសារាយអូអីទេនេះណាអូសអូពេញផ្លូវអញ្ចឹងសូមអធិស្ឋានញាតិញោមផងហើយទៅវិញអត់មកទេអត់ទៅវិញទេផ្លូវហ្នឹងណាញោមអត់ទៅទៅតាមបោះ40ទៅអីចឹងទៅស្រួលជិះជាង
ហើយផ្លូវអញ្ចឹងអញ្ចឹងវាត្រូវប៉ាន់យើងអ្នកឈឺជាកេះហ្នឹងហ្មងបាទត្រូវប៉ាន់បាទហើយឥឡូវនេះកុំឲ្យកលភ្ញៀវសុំលើកនៅធម្មទានយកមកចែកជូនញាតិញោមស្ដាប់ថ្ងៃនេះអាត្មាលើកពុទ្ធដីកាព្រះអង្គសម្ដែងទុកក្នុងនិធិកណ្ដសោតដែលព្រះអង្គសម្ដែងនៅក្នុងបណ្ដកលេខណែ15 52បាទតំព័រ15ព្រះអង្គលោកសម្ដែងតកតងនឹងកំណប់ទ្របចប់បុណ្យ7ថ្ងៃអីមិនក៏ប្រសង់ធម្មកថាកមកទេសរឿងកំណប់ទ្របនឹងទៅវិញមិនក៏មិនទេសរឿង7ថ្ងៃតាមពិតជារឿងតកតងនឹង7ថ្ងៃនឹងហើយព្រោះថ្ងៃនេះកូនចៅរបស់លោកតាបាសកសំហុលកំពុងតែធ្វើកិច្ចកម្មវិធីមួយដើម្បីសន្សំទ្រព្យជាប់នឹងប្រាណយកទៅជូនចំពោះលោកអបាសកសំហុលហើយទ្រព្យនោះគឺគេហៅថាអនុគាមិកនិធិគឺទ្រព្យបុណ្យអញ្ចឹងមិនបានយើងត្រូវសន្សំទ្រព្យបុណ្យហ្នឹងវាមានទៅតាក់តងអីជាមួយនឹងលោកតាសំហុលដោយសារតែទ្រព្យបុណ្យនេះដែលកូនចៅធ្វើនេះទើបជួយលោកតាសំហុលនឹងយកទៅចាយបានទ្រព្យសម្បត្តិសវិញ្ញាណកៈអវិញ្ញាណកៈទ្រព្យដែលមានដីស្រែចំការជ្រូកមាន់ទាគោអំពែក្បីតម្រីសេះឡានម៉ូតូផ្ទះលុយកាក់ទាំងអស់នេះលោកតាអបាសកសំហុលគាត់ចាយបានត្រឹមតែគាត់នៅមានជីវិតតែប៉ុណ្្នឹងទេតែដល់ទៅពេលគាត់លាកូនចៅទៅអញ្ចឹងទ្រព្យទាំងអស់នោះมันអាចឲ្យលោកតាចាយបានទៀតឡើយមានតែទ្រព្យមួយទេគឺអនុគាមិកនិធិគឺទ្រព្យបុណ្យមានតែទ្រព្យបុណ្យទេដែលលោកតាបាសកសំហុលអាចចាយបានដែលហេតុនោះហើយទើបកូនចៅទាំងអស់គ្នាប្រឹងធ្វើបុណ្យហ្នឹងបុណ្យ7ថ្ងៃឬយើងហៅថាបុណ្យតក្កិណានុពទានហើយចោះទ្រព្យបុណ្យហ្នឹងមានអំណាចយ៉ាងម៉េចខ្លះហេតុអីបានជាយើងត្រូវការធ្វើត្រូវការសន្សំយកទៅជូនលោកតាដែលបានចែកឋានទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅក្នុងអដ្ឋកថាក៏លោកបញ្ជាក់តកតងជាមួយនឹងដើមហេតុនៃការទុកដាក់ទ្រព្យឬក្នុងនិធិកណ្ដសោតហ្នឹងក៏លោកបញ្ជាក់ដែរថានៅក្នុងក្រុងពីរៀនអស័យមានកដុំពីរម្នាក់ជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភច្រើនគាត់ជាអ្នកមានសេចក្តីជ្រះថ្លាចំពោះប្រតនត្រ័យជាអ្នកគ្រប់គ្រងផ្ទះដោយធម៌ជាអ្នកមានចិត្តប្រាសចាកសេចក្តីកំណាញ់សម័យមួយកដុំពីរនេះកំពុងថ្វាយទានដល់ព្រះសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានស្រាប់តែពេលនោះព្រះរាជាហ្នឹងមានបំណងត្រូវការសម្បត្តិពីបរិសម្នាក់ហ្នឹងអញ្ចឹងក៏បានចាត់ឲ្យអ្នកនារីបរោហិតហ្នឹងមកកោះហៅ
ក៏ដុំពីដែលជាម្ចាស់ទ្រព្យនោះឲ្យចូលទៅគាល់ព្រះរាជាពេលដែលចូលទៅគាល់ព្រះរាជាព្រះរាជាបានមានបន្ទូលត្រាស់ជាមួយនឹងក្ដុំពីរនឹងថាណែនាយអ្នកចូលមកចិត្តយើងមកណែនាយអ្នកមានទ្រព្យសម្បត្តិប្រមាណហេតុអីបានជាអ្នកចូលចិត្តធ្វើបន់ម្លេះអ្នកញាតិញោមអ្នកឯងមានទ្រព្យប្រមាណហេតុអីបានជាអ្នកឯងចូលចិត្តធ្វើបន់ម្លេះខ្ញុំឃើញអ្នកមានសទ្ធាណាស់ថ្វាយចង្ហាន់ដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានក្ដុំពីបានឆ្លើយតបជាមួយនឹងមហារាជជាស្ដេចផែនដីនឹងថាបបពុតមហារាជទ្រព្យសម្បត្តិទូលបង្គំមានមកល្មមអាចចិញ្ចឹមជីវិតប្រព្រឹត្តទៅដោយល្អបានប៉ុន្តែទ្រព្យសម្បត្តិនេះជួយទូលបង្គំបានត្រឹមតែបច្ចុប្បន្នទេมันអាចជួយទូលបង្គំទៅដល់បរិយលោកឡើយហេតុដូច្នោះទើបទូលបង្គំប្រឹងធ្វើទៀនដើម្បីឲ្យទ្រព្យហ្នឹងអាចចាយបានទាំងបច្ចុប្បន្នផងអាចចាយបានទាំងបរិយលោកផងព្រះរាជាលោកលឺសូរអញ្ចឹងសួរបន្តចេះទ្រព្យនឹងទ្រព្យយ៉ាងម៉េចទ្រព្យណាចាយបានពេលបច្ចុប្បន្នទ្រព្យណាចាយបានទៅបរិយលោកនឹងដើមហេតុនឹងអញ្ចឹងខ្ញុំក្ដុំពីឆ្លើយថាបបិទ្ធមហារាជកំណប់ទ្រព្យគឺបន់នេះណាពេលដែលយកទៅទុកដាក់ហើយមិនចេះបាត់បង់ទេនិថងនិទេសុពរិសោកម្មពរិឧតកន្តិអធិកិឆេសមុបន្តេទ្រព្យសម្បត្តិឯណាគឺបន់ឯណាដែលយើងបានធ្វើហើយទោះបីយកទៅកប់ក្ដីទោះបីយកទៅដាក់ក្នុងជ្រោះជ្រៅក្ដីក៏អត់ខាតបង់ទៅណាឡើយនេះញោមឯងក្រុមពីរនេះឆ្លើយតបជាមួយព្រះរាជាអញ្ចឹងថាទ្រព្យសម្បត្តិនេះទោះបីយកទៅកប់ទុកនៅកន្លែងណាក៏អត់ចេះបាត់បង់ដែរយ៉ាងណាមិញបុណ្យកុសលដែលញោមបានសាងទោះបីញោមធ្វើតិចក្ដីច្រើនក្ដីក៏អត់មានបាត់បង់តណាដែរពពុទ្ធព្រះអង្គលោកសម្ដែងថាណបបតិកម្មវិបាកោអកម្មណែណាដែលយើងសាងហើយមិនឲ្យផលមិនមានទេកម្មជាកុសលក៏ឲ្យផលកម្មជាអកុសលក៏ឲ្យផលអញ្ចឹងកម្មជាកុសលឲ្យផលជាសុខកម្មជាអកុសលឲ្យផលជាទុក្ខអញ្ចឹងបុណ្យគឺកម្មជាកុសលអញ្ចឹងស្ដេចខាតត្រូវតែឲ្យផលតេតតោបញ្ញាប្រវត្តតេបុណ្យរមែងចម្រើនដល់អ្នកឲ្យនេះញោមឯងអញ្ចឹងទោះបីកប់ណីក៏ដោយដាក់ក្នុងទឹកជ្រៅក៏ដោយក៏អត់បាត់បង់ទៅណាដែរអានឹងទ្រពបុណ្យណាស់ញោមអញ្ចឹងបើទ្រពដតីក្រៅពីបុណ្យញាតិញោមអមលុយលុយញោមយកលាក់អន្តឹកកើតណាហើយញោមអ្នកភាសាស្លាប់លែងបំបត្តិហែលបាត់ដល់ហ្នឹងមានតែអំបិលទេញោមបានលាក់ក្នុងទឹកអត់បាត់បងដោយគ្រូអឹកអីយ៉ាងញោមមានអំបិលទេយលាក់អន្តឹកក៏អត់បាត់នោះ
ដល់លើកระងមកនៅសល់តែត្រីតែត្រីស៊ីអំបិលអស់អញ្ចឹងត្របប៉ុនវាអស់ចាអញ្ចឹងលុយកាញោមកុំថាដល់កប់បន្តិចកប់ណីតាមស្រួលលាក់ក្នុងក្រុមខ្នើយនឹងវិញទៀតណាមែនទេញោមណោះកុំថាដល់ត្របលុយតាមស្រួលនឹងកម្មានៅទទួលក្បាលនឹងដល់ស្រួលគេកម្មាមានណាឃើញកម្មាអញអត់មែនទេញោមមានដែរអញ្ចឹងហ៎ញ៉ាញោមញោមពិចារណាអញ្ចឹងទៅហេតុដូច្នេះបានជាកដុំពីរឆ្លើយមួយបរិយាថាទ្រព្យសម្បត្តិគឺបុណ្យនេះណាព្រះអង្គដាក់អន្តឹកជ្រៅក៏ដោយកប់នៅក្នុងដីក៏ដោយអត់បាត់បង់ទៅណាទេអានឹងទ្រព្យបុណ្យនេះប្រយោជន៍ដែលយើងនាំគ្នាធ្វើបុណ្យហ្នឹងគឺអញ្ចឹងតែបរិយាសួរកដុំពីរថាហេតុអីបានជាអ្នកឯងចូលចិត្តធ្វើបុណ្យមែនអ្នកឯងមានទ្រព្យប្រមាណទៅអញ្ចឹងឃើញតែធ្វើបុណ្យរហូតហ្នឹងយ៉ាងបានកដុំពីឆ្លើយជាមួយបរិយាជាដូចថ្មរៀបរាប់ពីខាងដើមទ្រពដែលយើងត្រូវរកមាន4ថាវរៈនិធិអង្គង្គមៈនិធិអង្គសមៈនិធិហើយនឹងអនុគាមិកៈនិធិហើយអនុគាមិកៈនិធិគឺទ្រពប៉ុណ្ណឹងហើយហើយអ្វីដែលយើងទាំងអស់គ្នាកំពុងធ្វើណាកូនចៅអបាសកសំហុលកំពុងតែធ្វើគឺពងរទ្រពហ្នឹងហើយគឺអនុគាមិកៈនិធិហើយអនុគាមិកៈនិធិនេះឯងអត់ចេះបាត់បង់ទៅណាទេញោមមកទ្របក្រៅខ្លួនលុយកាក់អីកុំថាដល់លាក់ញោមតាខ្ចីហ្នឹងពិបាកផងមានយាយម្នាក់ទេមកសួរអាត្មាតិគុណណាឲ្យកណ្ណាជាតិមុនធ្វើបាបអីថៃយាយអង្ការតែវាមកខ្ចីឯងលុតក្រាបលុតក្រាបឥឡូវ3ឆ្នាំគត់តិគុណណាលងលយអស់ហើយកូនស្ដីឲ្យអាម៉េចយាយកុំឲ្យបានអីបន្តិចកម្អោយសងអីបន្តិចហើយថ្ងៃមុនហ្នឹងដឹងថាវាអត់សងហើយវាមកអង្វរទាំងប្តីទាំងប្រពន្ធអស់300ទៀតអាម៉េចយាយថាអ៊ំឯងបើមិនជួយខ្ញុំមកធ្វើអានឹងបានការងារទៅខ្ញុំយកលុយមកសងអ៊ំឯងបដាបដាលឺសូគេថាអញ្ចឹងឲ្យគេ300ទៀតតាំងពីឲ្យ300ហ្នឹងមកអត់ដែរតែទូរស័ព្ទចូលសោះកូនអើយកណាសាងបនអីពីមុនមកថាញោមឯងជាតិមុនខ្ចីគេអត់សងដែរបាទជាតិនេះគេអត់សងវិញថាអញ្ចឹងហ្មងខ្ញុំដឹងថាម៉េចមានពីជាតិមុនយកខ្ចីគេអត់សងដែរឥឡូវគេអត់សងវិញអញ្ចឹងទៅតែហេវាគិតដូចគុណស្រួលដែរអាហោទៅកម្មនោះគេសងក៏សងមិនសងអត់ទៅតែនេះញោមគេយកទ្រពក្រៅខ្លួនវិញអញ្ចឹងប៉ុន្តែប៉ុនកុសលតែញោមមិនសមអត់ទេទៅដល់កន្លែងណាក៏ប៉ុននឹងឲ្យផលដែរអកើតទៅជាទេវតានឹងក៏ប៉ុននឹងឲ្យផលដែរកើតទៅជានរោជាប្រែតអីហ្នឹងក៏ប៉ុននឹងឲ្យផលដែរកើតមកជាមនុស្សក៏ប៉ុនឲ្យផលដែរមែនដូចជាទ្រពក្រៅខ្លួនដែលអាត្មារៀបរាប់ហ្នឹងតាមស្រួលហ្នឹងឲ្យគេខ្ចីលុយឲ្យហ្នឹងកើតទុកកើតទោសដោយសារខ្លួននឹងទៅទៀតញោមថ្ងៃមុនឃើញគេចុះកសែតទេជាពាក់លុយគេទៅទៀលុយគេកាប់ស្លាប់បាត់ញោមឃើញគេចុះ Facebook ហ៎អម្ចាស់លុយត្រូវអ្នកជាពាក់ចាក់ស្លាប់បាត់ហ្នឹងឃើញទេហ្នឹងអាមានទ្រព្យសម្បត្តិអាក្រៅខ្លួនវាអញ្ចឹងអញ្ចឹងទ្រព្យប៉ុនអត់ទេនេះទី1ញោមត្រូវចាំថាទ្រព្យប៉ុននេះណាទៅកប់នៅនដីក៏ដោយកប់ក្នុងទឹកក៏ដោយអត់មានបាត់បង់ទៅណាទេមិនហ្នឹងទី1ទ្រពប៉ុនទី2កដុំ2ឆ្លើយជាមួយបរិជាថាទ្រពប៉ុនទាំងឡាយរមែងរំដោះគ្រោះភ័យបានចុះប៉ុននឹងរំដោះគ្រោះភ័យអីមិនដឹងអថាយមេបវិសតិរាជតោវាទុរតាសៈចោរតោបៃលតាសៈវាអនិណាសៈវាប្រមោខាយៈទុភខេ
អាបទាសោវិអេតតថាយលោកាស្មងនិធិនាមនិធិយតេកំណប់ទ្របត្រូវពួកបយាមិត្តពលបង្កាច់នឹងបានដោះខ្លួនចេញពីស្ដេចឬត្រូវចោលបៀតបៀននឹងបានដោះខ្លួនចេញពីចោលនឹងបានដោះបំណុលមានទូរពកក្នុងការអន្តរាយទាំងឡាយនេះទ្របសម្បត្តិនេះជួយបានតែតែមួយគ្រាមួយគ្រាទេប៉ុន្តែទ្របប៉ុនអ្នកតែអ្នកបានសាងហើយរមែងកើតជាប្រយោជន៍អស់កាលមិនដាច់ញាតិញោមទ្របប៉ុនណានេះលោកបញ្ជាក់ថាទ្របបច្ចុប្បន្នអ្នកលុយកាក់ឯទាំងអស់ហ្នឹងបានត្រឹមតែមកដោះស្រាយពេលចោលប្លន់ត្រូវបង់ពន្ធអីអីសោះបែបយ៉ាងបានតែមកគ្រាមកគ្រាមកគ្រាហ្នឹងទេប៉ុន្តែបើទ្របប៉ុននេះណាសាងប្រយោជន៍ឲ្យញោមអស់កាលមិនដាច់ញាតិញោមឃើញឲ្យលោកអាចារ្យឆ្នាំដឹកនាំវាទីខរតាំងអដ្ឋាយៈហេតាយៈសុខាយៈមិនយ៉ាងនាំវេនណាអស់កាលជាយូរអង្វែងទៅហងនោះអស់វរៈ2ដងផងអស់វរៈ3ដងផងអញ្ចឹងបុណ្យកុសលនេះណាឲ្យផលអស់កាលមិនដាច់ទេអញាតិញោមយាយតាសាទសាបរោះទាំងឡាយទាំងញោមទាំងអាត្មាដែលមានជីវិតរស់នៅរាល់ថ្ងៃសុខស្រួលបាយឆ្ងាញ់អីអីនេះដោយសារបុណ្យឲ្យផលទេណាញោមបបេកតៈបញ្ញតាបុណ្យឲ្យផលទេណាតាបុណ្យអស់ហើយញោមមកកុំថាមហូបប្រេនមិនប្រេនទេញោមអាចមហូបពីស្រុកណាក៏លេបមិនចូលដែរអូក៏លេបអត់ចូលដែរអញ្ចឹងបុណ្យកសលឯណាដែលយើងសាងឲ្យវាឲ្យផលអស់កាលមិនដាច់ទីខរតតាំងអូអស់កាលមិនដាច់គ្មានទីបញ្ចប់ទេតអស់អំណាចបុណ្យតែយើងបានសាងទើបចប់តារាបណានៅមានអំណាចបន់បន់នឹងនៅតែឲ្យផលបើយើងដោះកាមមិនដាច់ទេមកដូចញោមដូចអាត្មាអញ្ចឹងដែលយើងនៅមានសំណាងបាននិយាយគ្នាកកោកអញ្ចឹងគឺថាយើងនៅមានបន់ដែរតាតែអស់បន់ហើយណាញោមកុំថាប៉ែតស្រុកខ្មែរប៉ែតស្រុកណាក៏ជួយបានដែរមែនអត់ញោមឃើញទេអ្នកមានខ្លះថាអេមើប៉ែតស្រុកខ្មែរក៏លួមិនទុកចិត្តទៅស្រុកក្រៅទីបំផុតដឹកសពមកវិញដល់គ្នាណាមកទាំងញោមទាំងអាត្មាដែលវិលមុខចុកពោះមិនស្រួលខ្លួននឹងទៅពេទ្យទៅពេទ្យគេចាក់មកមជ្ឈុលដាក់សរុបមកផ្លោកដល់រយនេះសាបុនយើងនៅមានទេតាតាអស់បុនហើយញោមទៅដល់ស្រុកណាក៏ជួយបានមកទៅដល់ស្រុកណាក៏ជួយបានដែរអញ្ចឹងបុននឹងនៅឲ្យផលយើងដរាបណាយើងនៅទទួលបានសេចក្តីសុខដរាបនោះអញ្ចឹងបានលោកសំដែងថាសុខខោបញ្ញាសអុជាយោការអន្សំបុនរមែងនាំសេចក្តីសុខនឹងមកឲ្យអញ្ចឹងសេចក្តីសុខផ្លូវកាយក្តីសេចក្តីសុខផ្លូវចិត្តក្តីសេចក្តីសុខកើតពីទ្រព្យសម្បត្តិដែលញាតិញោមមានក្តីគឺដើមអំណាចបុណ្យចាស់ដែលយើងបានសន្សំនោះវានៅឲ្យផលណាបានទេញាតិញោមតើអស់បុណ្យហើយអត់មានអីមកជួយទេអើបុណ្យអស់ហើយអត់មានអីមកជួយញាតិញោមទេអញ្ចឹងណាបុណ្យវាមានប្រយោជន៍អញ្ចឹងអញ្ចឹងបានលោកថាទ្រព្យសម្បត្តិនេះគឺសម្រាប់ជួយដោះទុកយើងអស់កាលមិនដាច់តែអាទ្រព្យសម្បត្តិដតីបានតែមកគ្រាមកគ្រាទេញោមអើយដោយឧទាហរណ៍ជាពាក់លុយអង្ការអញ្ចឹងថ្ងៃ10ត្រូវបង់ការគេហើយបង់ថ្ងៃហ្នឹងរួចបានតែពេលហ្នឹងអាខែក្រោយបង់ទៀតហ៎មែនយ៉ាងញោមអញ្ចឹងមែនអត់ទេមកជាពាក់លុយធនាគារត្រូវបង់ចុងការបង់ខែហ្នឹងគឺរួចតែខែហ្នឹងអាខែក្រោយបង់ទៀតណាអញ្ចឹងយ៉ាងណាមិញបុណ្យកសលដូចគ្នាអត់ដូចអញ្ចឹងបុណ្យកសលដែលយើងធ្វើឲ្យវាឲ្យផលអស់កាលអំណាចមិនបាច់បង់ច្រើនសារទេអញ្ចឹងបានជាយើងត្រូវនាំគ្នាសន្សំបុណ្យហ្នឹង
យកទៅជូនចំពោះអ្នកស្លាប់ទៅហ្នឹងទី2ហោទី3លោកថាទ្រព្យសម្បត្តិបុណ្យនេះមិនសម្រាប់អ្នកអត់ធ្វើទេហោយាទីសាំងវបតេពីយ៉ាងតាទីសាំងលបតេបលាំងដាំពូជអីបានផលហ្នឹងអើកល្យានការីកល្យានណាបាបការីចាក់បាបកាំងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អញ្ចឹងប៉ុននេះមិនសម្រាប់អ្នកអត់ធ្វើទេអ្នកណាអ្នកអត់ធ្វើគឺសម្ដៅដល់អ្នកអត់ធ្វើប៉ុនហ្នឹងប៉ុនមានអំណាចមានអត្ថភាពបានសម្រាប់តែអ្នកធ្វើទេអ្នកមិនធ្វើមិនបានឡើយលោកឆ្លើយជាមួយទេវតាថាបរិយាថាតាវះសុនិហេតោសន្តោគំភិរិឧតកន្តេនសពុសបតេយេវតាសនាឧបកបតេកំណប់ទ្រពដែលបុគ្គលមិនបានសន្សំហើយមិនមានអំណាចដល់ខ្លួនឡើយមកកំណប់ទ្រពដែលបុគ្គលបានសន្សំហើយមិនមានអំណាចដល់ខ្លួនឡើយឥឡូវឧទាហរណ៍នេះណាញោមណាទីហោនេះណាឧទាហរណ៍ផ្ទះណាញោមខំប្រឹងតស៊ូធ្វើបបាក់វេទនាជាពាក់គេផងអីផងស្រាប់តែពេលយើងធ្វើហើយចាំមានមនុស្សម្នាក់មកថាផ្ទះនឹងខ្ញុំសុំនៅដែរញោមឲ្យនៅដែរគេអត់ជួយធ្វើផងណាញោមឲ្យគេនៅដែរអឺបើឲ្យមកយប់អីបាត់ហ្នឹងមែនទេញោមឲ្យមកយប់ឲ្យពីយប់ក្រស្នាក់អាស្រ័យម្ដងម្កាលតែបើឲ្យនៅដោយម្ចាស់កម្មសិទ្ធិមេចុះញោមមិនយ៉ាងដោយម៉ូតូអញ្ចឹងយើងខំប្រឹងទិញគេបើគេខ្ចីជីម្ដងមកកាលបានតែបើជីរហូតដូចម្ចាស់កម្មសិទ្ធិអត់ដាច់ខាតហើយមែនញោមអញ្ចឹងបុណ្យកុសលដូចគ្នាលោកថាបុណ្យកុសលនេះមានអំណាចសម្រាប់តែអ្នកធ្វើទេអ្នកមិនធ្វើអត់មានអំណាចទេដូចឧទាហរណ៍ស្រួលស្ដាប់ថាបើញោមអ្នកហូបបាយមិនមកឆ្អែតដល់អាត្មាព្រោះតើតែញោមក៏ហូបអាត្មានេះក៏ឆាន់អានោះមកវាឆ្អែតទាំងអស់គ្នាហើយបើមួយហូបមួយគ្រាន់តែអង្គុយមើលមិនអើមិនពើមិនប្រឹងហូបធ្វើម៉េចឆ្អែតហេបើថាបើចេះបើចូលសិលដោយរឿងចិនអានឹងអាត្មាមិនថាទេគេបើចូលសិលហុយផ្សែងណាអានឹងគេលោកមានកម្លាំងអាម៉េចអាត្មាមិនដឹងប៉ុន្តែមិនអាចទេអានេះគ្រាន់តែក្នុងរឿងទេចំពោះប៉ុនមានតែអ្នកធ្វើទេទើបបានទទួលប្រយោជន៍បានទទួលចំណែកអំពីប៉ុនកសលហ្នឹងដោយអាត្មាឧទាហរណ៍រឿងទ្រព្យសម្បត្តិមិញអញ្ចឹងបើយើងខំប្រឹងណែមិនសមចង់ងាប់ហើយឯងអត់បានជួយអីផងបើយកស្រួលស្រួលមិញអោយហើយបើញោមចិត្តល្អអញ្ចឹងបាច់ទេញោមចោលពេញស្រុកពេញភូមិហ៎មែនទេញោមហេតុអីបានជាយើងមិនចូលចិត្តចោលថាចោលហ្នឹងវាអត់បានជួយរកយើងពេលបញ្ចប់ស្រួលស្រួលហ៎បាទយើងទាំងអស់គ្នាយើងអត់សប្បាយចិត្តជាមួយចោលដែលវាយករបស់យើងហ៎ញោមគិតមើលញោមយកបច្ច័យ10000ទៅចូលប៉ុនគេអត់ស្ដាយតែបើជ្រុះបាត់10000ស្ដាយវ៉ាងាយដល់រោវិវក់មែនញោមយកបច្ច័យ10000យកទៅធ្វើប៉ុនចូលកសាងអត់ស្ដាយតែបើចោលលួចអស់10000ល្អវ៉ាងាយដូចខ្មុំបោះមិនល្អមិនបើខំសំចង់ហមអាចឥឡូវបើគេអត់ជួយធ្វើអីផងគេមកទាប្រយោជន៍ញោមឲ្យដែរអត់ទេអញ្ចឹងប៉ុនដូចគ្នាលោកបញ្ជាក់ថាប៉ុននេះមានណៃសម្រាប់តែអ្នកធ្វើទេអ្នកណាមិនធ្វើមិនបានប្រយោជន៍ឡើយអីចោះអញ្ចឹងកាលណាចែកប៉ុនឲ្យគេណាមិនទៅអាចរឿងចែកប៉ុនឲ្យគេគ្រាន់ជាការអនុមោទនាជាឆ្លាតនៅសេចក្តីល្អអញ្ចឹងញោមអនុមោទនាមយៈប៉ុនសម្ដែងពីការអនុមោទនា
បើប៉ុន្តែប៉ុនញោមនៅតែញោមគេជ្រះថ្លាអំពើល្អរបស់ញោមអញ្ចឹងប៉ុននេះមិនសម្រាប់អ្នកមិនធ្វើឡើយហាបន្តមកទៀតប៉ុនមិនសម្រាប់អ្នកដែលអត់មានណែប៉ុនមិនមែនជាទ្រព្យសម្រាប់អ្នកដែលមិនមានសទ្ធាទេញាតិញោមធ្វើប៉ុនណាបើអត់មានសទ្ធាធ្វើមិនកើតទេប្រពន្ធលោកសំដែងថាសទ្ធាពីរយ៉ាងមិនយ៉ាងសទ្ធាពីរយ៉ាងសទ្ធាគឺជាពូជអញ្ចឹងប៉ុននេះដែលអាចធ្វើទៅបានអាស្រ័យលើសទ្ធាប៉ុនមិនអាចកើតមានចំពោះបុគ្គលដែលគ្មានសទ្ធាទេសទ្ធានឹងជាដំបងគេញោមសទ្ធាពីរយ៉ាងសទ្ធាជាពូជដែលជាហេតុនាំឲ្យបានប្ររពធ្វើសេចក្តីល្អធ្វើប៉ុនធ្វើកសលដោយម្ចាស់ដើមទានប្រធានដើមប៉ុនថ្ងៃហ្នឹងបើអត់ធ្វើបើអត់មានសទ្ធាបែបមិនធ្វើទេប៉ុនណាមកអំពីមានសទ្ធាអញ្ចឹងប៉ុននេះមិនកើតមានចំពោះបុគ្គលអ្នកអត់មានសទ្ធាទេតាល់តែអ្នកមានសទ្ធាទៅកើតមានបានសទ្ធាប្រែថាការជឿជឿកម្មជឿផលជឿផលរបស់កម្មជឿការត្រាស់ដឹងរបស់ព្រះពុទ្ធជឿបរិយលោកនេះអាហ្នឹងឯងគេហៅសទ្ធាហ្នឹងមើលអត់មានអត់មកទេដូចញោមអញ្ចឹងសិនអ្នកមានសទ្ធាតាតែមកអង្គុយស្ដាប់លោកទៀតគេណាសិនអ្នកមានសទ្ធាតាហើយបើអត់មានសទ្ធាវិញអត់មានសទ្ធាក្នុងការស្ដាប់ពធទេសនាវិញម៉េចទេញោមចូលតបុនហើយហូបបបមកចាស់ទៅផ្ទះឆ្កើតមានណាធ្វើអីយើងមែនទេញោមប៉ុន្តែសារយើងមានសទ្ធាហ្នឹងឯងសទ្ធាជាមួយនឹងពធចង់ស្ដាប់ធម៌ចូលចិត្តស្ដាប់ធម៌អញ្ចឹងអញ្ជើញមកបុនហើយចាំស្ដាប់ពធស្ដាប់ពធទេសនាចប់ម្ចាស់ដើមទានប្រទានដើមបុនអញ្ជើញពិសាបបោចូលបុនចាប់កសលហើយបានវិលទៅផ្ទះវិញឃើញទេបើសិនទៅសទ្ធាធ្វើបុនក៏ត្រូវមានសទ្ធារក្សាសិលក៏ត្រូវមានសទ្ធាស្ដាប់លោកទេសនាក៏មានសទ្ធាអញ្ចឹងបានជាលោកបញ្ជាក់ថាបុនកុសលនេះទ្របបុននេះមិនមែនសម្រាប់អ្នកដែលគ្មានសទ្ធាទេឃើញទេទៀននេនអសីលេនអ្នកសម្មញ្ញេអ្នកតមេនអ្នកចៈនិធិសនិអេតោហតិអតិយាបរិស័កវាកំណត់ត្រប់នេះមិនសម្រាប់បរោះស្ត្រីណាដែលគ្មានសទ្ធាគ្មានសិលគ្មានការឲ្យទានឡើយឃើញទេយ៉ាងបើអត់មានសទ្ធាអត់មានសិលអត់មានការឲ្យទានហើយមានបានបន់មកពីណាញោមញោមឃើញទេយើងសូត្រដល់ថ្ងៃទៀនសិលភាវនាដែលកូនចៅបានធ្វើហើយមិនយ៉ាងនឹងមានតែទៀនមានតែសិលមានតែភាវនាអញ្ចឹងទៀនសិលភាវនាវាកើតពីណាកើតមកអំពីសទ្ធាមែនញាតិញោមមកមានសទ្ធាចំពោះការរក្សាសិលមានសទ្ធាចំពោះការឲ្យទៀនមានសទ្ធាចំពោះការចម្រើនភាវនាតែញោមវាកើតទៅជាបុណ្យកើតទៅជាកុសលហើយទៀនសិលភាវនាជាប្រធានណាញោមជាប្រធាននៃអីនៃបញ្ញកិរិយាវត្ថុទាំង10បាទបញ្ញកិរិយាវត្ថុយើងរាប់ទៅមានដល់10តែបើរាប់ឲ្យខ្លីមានតែ3ហ្នឹងពោជាប្រធានដែរទៀនសិលភាវនាជាប្រធានគេដែរអញ្ចឹងទៀនសិលភាវនានេះកើតមានដើមអំណាចនៃសទ្ធាជាថ្លារបស់ម្ចាស់ដើមទៀនប្រធានដើមបុណ្យហាបុណ្យកុសលដែលយើងធ្វើឲ្យសំសំបុណ្យសំសំកុសលឲ្យញោមត្រូវតែយកទៅទុកដាក់ទុកដាក់កន្លែងណាកន្លែងដែលញោមត្រូវចេះទុកដាក់មាន6ចេតយមហេចសង្ខេវាពុគ្គលិអតិថិសង្សោវាមេតរេវេតរេពិអធោចេតមហេភេតរេ6កន្លែងកន្លែងដែលយើងអាចផ្ញើបុណ្យនេះកើតជាប្រយោជន៍មាន6នេះបើញោមយកទៅដាក់កន្លែង6ហ្នឹងហ្នឹងបានប្រយោជន៍ចា
ី1ផ្ញើនៅអញ្ចែដីចេតយាមហិច្ចៈផ្ញើនៅអញ្ចែដីផ្ញើមិនផ្ញើនៅអញ្ចែដីគឺសំដៅដល់យើងបានកសាងនៅសរណវត្ថុកសាងនៅបូជនីយឋានយើងកសាងនៅបូជារហវត្ថុសម្រាប់គោរពបូជាអ្នកដូចយើងនាំគ្នាកសាងចេតីឲ្យអង្គលធាតុលោកដែលមានគុណនឹងឲ្យចេតយមហេយាទី2សង្ខេវីសង្ខេវីណាម៉េចទៅគឺផ្ញើជាមួយព្រះសង្ឃធំផ្ញើជាមួយព្រះសង្ឃម៉េចនេះឥឡូវពងផ្ញើឲ្យញោមបន7ថ្ងៃពងផ្ញើជាមួយព្រះសង្ឃផ្ញើម៉េចបនតកេណានុពទានអាចសម្រេចបានដល់អ្នកស្លាប់តើមានព្រះសង្ឃអ្នកមានសិលយើងមកមានព្រះសង្ឃយើងឃើញទេញោមអាចារ្យគាត់វេស្អែកហ្នឹងពុទ្ធប្រមុខសាមានពុទ្ធជាប្រមុខសង្ឃសាទេមៈប្រគិនព្រះសង្ឃអញ្ចឹងតកេណានុពទានអាចសម្រេចបានដល់អ្នកស្លាប់បានតើផ្ញើទានជាមួយព្រះសង្ឃអ្នកមានសិលអញ្ចឹងញោមផ្ញើទ្រព្យមួយទៀតទ្រព្យបន់នឹងមួយទៀតតាមរយៈព្រះសង្ឃទី1ផ្ញើចេតីទី2ផ្ញើព្រះសង្ឃហើយបនតកេណានុពទានញោមនេះតើអត់មានអ្នកមានសិលអត់បានទេអូមិនបានទេញាតញោមធ្លាប់ស្ដាប់បើញាតញោមធ្លាប់ស្ដាប់អាត្មាទេតាមវត្តជុញោមលឺហើយអត់មានរឿងច្រើនដែលអាត្មាបញ្ជាក់នោះជាក់ស្ដែងដោយរឿងសេដ្ឋីដែលយកបាយទៅសែនភ្នោឪពុកអញ្ចឹងឃើញទេយកទៅពីរដងដល់អ្នកមរោយកទៅដាក់បាតលោកតែម្ដងបានមិនបានបានថាដល់អំណាចផ្ញើទានជាមួយអ្នកមានត្រូវសេដ្ឋីយកទៅដាក់សែនភ្នោដល់ពីរដងនៅតែឪពុកមកបញ្យល់សពតែឃ្លៀនណាយកអីឲ្យគាត់ហូបផងដល់ថ្ងៃទី3រៀបយកទៅសែនម្ដងទៀតកូននឹងមានតរៈត្រូវចូលទៅទីក្រុងឲ្យអ្នកមរោយកទៅខ្ញុំតើពេលអ្នកមរោយកបាយទៅយកសែនភ្នោឪពុកសេដ្ឋីវាគាត់ជួនធ្លាក់ភ្លៀងដូចម៉េចអញ្ចឹងអាខ្ញុំណាមិញពូទេតអាត្មាសុខភ្លៀងអត់ថាអត់ទេលឹមលឹមអូនោះវត្តអង្គប្រៃអាត្មាភ្លៀងដូចខੰងពីកាលមកដល់តែភ្លៀងខ្ញុំទៅឯណាមួយចូលក្នុងសាលាអន្សមបនស្រាប់តែឃើញប្រសងលោកចេញពីបិណ្ឌបាតមើលបានលោកទៅអត់តានមានចង្ហាន់យកបាយតែប្រងយកសែនមុខភ្នោឪពុកសេដ្ឋីដាក់បានលោកហាលីនៅមកដាក់បាតហើយនឹងអត់មានចេះវេចេះដាវដោយយើងទេយើងគាត់នឹកក្នុងចិត្តថាអើសុំឲ្យបានបាយទឹកអីទាំងអស់ហ្នឹងបានដល់ឪពុកសេដ្ឋីថាដល់ប៉ុណ្ណឹងមកផ្ទះមកយប់ឡើស្រាប់ទៅឪពុកនោះទៅបញ្យល់សពកូនថាបានណាហើយបានទទួលហើយបានទទួលហើយបលឹមឡើងសេដ្ឋីហៅទៅសួរឯនោះភ័យចង់ងាប់ហើយនឹកឃើញខុសម្ដងមកសេដ្ឋីឪគេមកបញ្យល់សពថាឲ្យយកបាយឲ្យគេហូបផងសេដ្ឋីប្រើឲ្យយកបាយទៅសែនភ្នោះឯនេះមិនបានយកបាយទៅសែនភ្នោះយកដាក់បាតលោកអស់ប្របីខ្លួនតដល់សថៃសួរណែឯងយកបាយទៅដាក់ឯណាថាយកដាក់បាទប្រសងអឺឥឡូវមិនអីទេបានហើយឪពុកយើងមកបញ្យល់សពថាបានហើយខ្ញុំឃើញណែកូនយកទៅដាក់ដល់2ដងអត់បានទេអ្នកមរោយកទៅដាក់បាទលោកម្ដងបានទេថាអីដើមអំណាចនៃសីលាតិគុណណាឃើញណែដើមអំណាចនៃសីលាតិគុណរបស់ប្រសងអញ្ចឹងបានប្រយោជន៍នៃតកណានុពទីនឹងដល់អ្នកស្លាប់ដែរឃើញណែនឹងដោយសារប្រសងមានរឿងច្រើនទៀតយកអាត្មាបញ្ជាក់ច្រើនកន្លែងអញ្ចឹងទ្រព្យសម្បត្តិនឹងផ្ញើជាមួយប្រសងមួយដែរទ្រព្យសម្បត្តិនឹងគឺទ្រព្យសម្បត្តិបុណ្យណាញោមស្មានចង់និយាយរឿងបុណ្យទ្រព្យសម្បត្តិបុណ្យតាមរយៈប្រសងនឹងមួយដែរអទី2ពុគ្គលិអតិថងសោវីផ្ញើជាមួយភៀវភៀវនឹងអ្នកណាទៅនេះមួយយាយមួយតាហ្នឹងណាអឺញោមអ្នកសាសាបលេងបើគេជូនសរងបើគេជូនកម៉ាបើគេជូនទឹកក្រូចហ្នឹងទទួលទៅជួយបំពេញទានឲ្យគេផងអូជួយបំពេញទានឲ្យគាត់ផងបងញោមញោមទាំងអស់គ្នាអ្នកមកហ្នឹងមិនមែនសអត់មានសិលណាមែនមែនញោមភិកច្រើនសសិល5ភិកច្រើនសិល5ហ្មងសិល5ហ្នឹងឲ្យតែញោមដោយសារល្អបរិសុទ្ធគេផ្ញើទានមួយយើងបានដែរ
ដូចនាងវាមានអ្នកប្រែតែញោមឆ្លោះស្ដាប់លោកទេខែដាក់បិណ្ឌនាងវាមានអ្នកប្រែហ្នឹងមានភាសាល្អបើអត់មានសពុទ្ធធ្លាពាំងដល់អ្នកសំពៅគេធ្វើតំណាល់ទៅឃើញនាងអើតែកកអាណិតថាអត់មានអីស្លៀកពាក់នោះខ្លួនអាក្រាបយកកណាត់ទៅឲ្យថាបើអ្នកឯងហុចឲ្យខ្ញុំអញ្ចឹងខ្ញុំយកប្រមាណប៉ុន្តែធ្វើម៉េចអោយយកកណាត់ទៅជូនអ្នកមានសិលហ្នឹងហើយលឿននោះមានអាការសិល5ឬសំពៅហ្នឹងតាមតែសិល5ហ្នឹងណាខ្ញុំអញ្ចឹងយកកណាត់ហ្នឹងទៅជូនដល់អ្នកកាន់សិល5មកទិបុនដល់នាងវាមានអ្នកប្រែនេះអនុមោទនាបុនបានឃើញណាសិល5ផងអញ្ចឹងញោមញោមហ្នឹងគឺជាភ្ញៀវអញ្ចឹងជួយចម្លងទៀនបំពេញទៀនឲ្យគាត់ផងយាយយាយទាំងអស់ក្នុងរោងហ្នឹងសិតអ្នកមានសិលហ៎តោះទោះបីថាបំបានដល់សិល10សិល8អីមិនបានតែសិល5ណាអញ្ចឹងកុំបីតែសិល5ក៏អាចផ្ញើទៀនជាមួយបានអ្នកយើងអាចផ្ញើអញ្ចឹងឲ្យញោមផ្ញើអញ្ចឹងជាពិសេសនៅម្ដុំអាត្មាពេញញោមជាងគេធ្វើទៀនសង្គ្រោះញោមស្រុកយើងនៅមានធ្វើទៀនសង្គ្រោះហ៎ធ្វើសង្ឃាទៀននៅមានធ្វើឥឡូវអានេះម្ដុំអាត្មានៅមានញោមគេធ្វើទៀនសង្គ្រោះហ៎អូមកតាឡូនអ្នកណាគ្នាមានភ័យអសន្នអីចឹងកូនឈឺត្រូវវះត្រូវកាត់អត់លុយអត់កាក់ចឹងមេភូមិមេវេនគេដាក់មេក្រូប្រមូលលុយប្រមូលលុយទៅបានលុយនោះយកទៅជូនឲ្យគ្នាទៅដោះស្រ័យសិនមករយៈមួយរយៈចឹងណាអាហ្នឹងឲ្យគេហៅអតិថងសុវាញោមភៀវនោះគឺយ៉ាងយើងជួយគ្នាទៅវិញទៅមកអូប្រមាថាថ្ងៃនឹងគ្រួសារនឹងមានអសន្នយើងជួយដល់ថ្ងៃក្រោយយើងមានអសន្នគេជួយយើងវិញអានោះជួយគ្នាទៅវិញទៅមកឯណាអណ្ណឯកហតពុកកលិអតិថងសូវាផ្ញើជាមួយបុគ្គលជាភ្ញៀវហាអីទៀតមេតរិបេតរិវាបេផ្ញើជាមួយម៉ែឪផ្ញើមិនទៅផ្ញើជាមួយម៉ែជាមួយឪបើម៉ែឪនៅមានបញ្ជនយើងចាំបីបាច់ថែសាគាត់ទៅឧបត្ថម្ភគាត់ទៅបច្ច័យ4អីចឹងទៅហើយបើគាត់ស្លាប់បាត់បង់ជីវិតទៅធ្វើតកេណានៅប្រទេសនៅទិសជាជូនទៅនឹងឯកហៅថាផ្ញើជាមួយម៉ែជាមួយឪឧទាហរណ៍បើគាត់នៅមានបញ្ជនកូនចៅចិញ្ចឹមបីបាច់ថែសាគាត់ស្មើផ្ញើទ្រព្យជាមួយម៉ែឪអូកូនចិញ្ចឹមឪពុកម្ដាយបានប៉ុណ្ណេះញោមបានអញ្ចឹងបើចិញ្ចឹមបើកូនចៅចិញ្ចឹមម៉ែឪបានប៉ុណ្ណេះអញ្ចឹងត្រូវឲ្យផ្ញើជាមួយម៉ែឪនឹងផងប៉ាមិនមែនឲ្យផ្ញើទាំងអស់ទេផ្ញើមួយចំនួនណាអញ្ចឹងទៅអូគឺសម្ដៅដល់ការលះបង់ទ្រព្យសម្បត្តិឧបត្ថម្ភគាត់នឹងផ្ញើជាមួយម៉ែអូមួយទៀតផ្ញើម៉េចអថោចេតធម្មហិភេតរិផ្ញើជាមួយបងប្អូនផ្ញើម៉េចទៅជាមួយបងប្អូនគឺសម្ដៅដល់ចេះជួយយកអាសាគ្នាអយើងសាមានបងមានប្អូនណាដោយម្ចាស់ដើមប៉ុនអញ្ចឹងយើងមានបងមានប្អូនយើងជួយគ្នាយើងបងប្អូនអបើបងណាឬប្អូនណាបើបងនឹងមានជាងគេជួយប្អូនទៅហើយបើប្អូននឹងមានជាងបងជួយបងទៅនេះការចេះជួយគ្នានេះឯងគេឲ្យឈ្មោះថាអថោចេតធម្មហិភេតរិផ្ញើទ្រព្យសម្បត្តិជាមួយបងជាមួយប្អូនគឺសំដៅដល់ការជួយយកអាសាគ្នាហើយម៉ែឪណាក៏ដូចម៉ែឪណាដែរចង់ជាងគេនឹងគឺរឿងកូនចៅចេះស្រឡាញ់គ្នាហ្នឹងហើយមែនមែនញោមសេចក្តីសុខរបស់ម៉ែឪមាន5ហ្នឹងញោមសេចក្តីសុខរបស់ម៉ែឪហ៎ទី1ឃើញកូននឹងមានជីវភាពធូរធារទី2នឹងឃើញកូនចៅមានឋានៈបុណ្យស័ក្តិល្អក្នុងសង្គមទី3នឹងគឺឃើញកូនចៅចេះស្គាល់បុណ្យបាបចាស់ទុំទី4ឃើញកូនចៅចេះសាមគ្គីគ្នានេះញោមជាសាមគ្គីគ្នាដល់ទី5ឃើញកូនចៅដឹងគុណចេះតបគុណគាត់នឹង5ក្នុងចំណោម5មាន1នឹងគឺកូនចៅចេះជួយគ្នាចេះសាមគ្គីគ្នាម៉ែឪថាពេលដែលឃើញរឿង5នោះសប្បាយចិត្តមករហូតដល់គាត់ប្រើពាក្យថាពេលដែលឃើញកូនគាត់ចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាចេះជួយយកអាសាគ្នាទៅវិញទៅមកកូនចៅមានជីវភាពរស់នៅសមរម្យ
គាត់ស្លាប់ទៅបាត់ភ្នែកចិត្តហើយមិនយ៉ាងហ្នឹងហើយសេចក្តីសុខរបស់ម៉ែឪមាន5ហ្នឹងអញ្ចឹងក្នុងចំណោម5មានមួយគឺការដែលកូនចៅចេះជួយគ្នាបងប្អូនបានចេះជួយយកអាសាគ្នាប៉ុណ្ណឹងស្មើនឹងផ្ញើដែរផ្ញើទ្រព្យដែរទ្រព្យសម្បត្តិដែលយើងបានមកផ្ញើមួយគាត់ទៅថ្ងៃក្រោយទៅថ្ងៃហ្នឹងយើងជួយគាត់ថ្ងៃក្រោយទៀតពេលដែលយើងមានអាសន្នយើងអាចជួយឲ្យគាត់ជួយយើងវិញបានអាហ្នឹងកន្លែងផ្ញើទ្រព្យបន់មួយទៀតអោះមួយទៀតចុងក្រោយលោកថាទ្រព្យបន់នេះគ្មានបុគ្គលណាមកបំផ្លិចបំផ្លាញបានទេបញ្ញាចៅរេហិទូហរង្គស្អីស្អីដតៃចៅអាចលួយបានប៉ុន្តែបន់នេះអត់មានណាមកលួយបានទេឃើញទេញាតិញោមអោះស្អីស្អីគេអាចលួយបានប៉ុន្តែទ្រព្យបន់នេះអត់មានអ្នកណាមកបំផ្លិចបំផ្លាញមកលួយបានទេគេនិយាយក៏មិនកោកណ្ដោក៏មិនកាត់ចៅលួយក៏មិនបានហេតុដូច្នេះហើយបើយើងទាំងអស់គ្នាជាពិសេសកូនចៅម្ចាស់បន់ហ្នឹងប្រឹងធ្វើបន់ជូនចំពោះលោកតាបាសក់សឹមសុយអោះមួយទៀតកំណប់ទ្របនេះគឺជារបស់ចំពោះបុគ្គលម្នាក់ម្នាក់មានថាម៉េចអ្នកណាធ្វើគឺបោះអ្នកហ្នឹងហ៎អ្នកណាធ្វើគឺបោះអ្នកហ្នឹងហ៎ម៉ានឹងថ្លៃថ្លៃឲ្យញាតិញោមឲ្យញាតិញោមចំណុកយល់បុណ្យមួយទៀតបុណ្យគឺជាគ្រឿងអលង្ការប្រដាប់ចិត្តមានន័យថាពេលដែលញោមធ្វើបុណ្យឲ្យវាជ្រះថ្លាឥឡូវដោយញោមកូនចៅរបស់លោកតាបាសក់សឹមហុលថ្ងៃហ្នឹងបើគ្រប់7ថ្ងៃឬគ្រប់100ថ្ងៃហើយមិនធ្វើបន7ថ្ងៃមិនធ្វើបន100ថ្ងៃឲ្យលោកតាហុលពុំដឹងមិនសុខទេតែមិនទេក្នុងចិត្តហ្នឹងបងក្នុងចិត្តហ្នឹងមនុស្សមិនទិលហ្នឹងបងអត់ចិត្តតែដល់តែពេលធ្វើហើយថ្ងៃហ្នឹងអស់ចិត្តបង7ថ្ងៃក៏ធ្វើ100ថ្ងៃក៏យើងធ្វើអញ្ចឹងវាអស់ចិត្តជ្រះថ្លាមិនមានកង្វល់មិនមានបលិពោតនៅក្នុងចិត្តទេអញ្ចឹងបានជាលោកបញ្ជាក់ថាបនកុសលនឹងមានអំណាចគឺជាគ្រឿងអលង្ការប្រដាប់ចិត្តជួយឲ្យចិត្តយើងនឹងអត់មងសៅជួយឲ្យចិត្តយើងនឹងអត់មានបលិពោតវាអស់ចិត្តញោមនិយាយឲ្យស្រួលស្ដាប់អញ្ចឹងហើយញោមអំណាចបនកុសលនឹងវាមានច្រើនយ៉ាងប៉ុណ្ណឹងញោមបរិយាជានៅពេលដែលលោកបានស្ដាប់ការបកស្រាយរបស់កដុំពីនឹងឲ្យអស់ចង្វល់កើតចិត្តជ្រះថ្លាកើតចិត្តជ្រះថ្លាលោកបានសួរថាអញ្ចឹងប៉ុននោះបានត្រឹមប៉ុណ្ណឹងទេប៉ុនណាកដុំពីឆ្លើយថាមិនមែនទេអានិសង្ឃរបស់ប៉ុនមានច្រើនទាំងនឹងទៅទៀតសុវណ្ណតាសុរៈសតាសុសន្តានាងសុរូបតាអធិបច្ចាំងបរិវារោសពតមេនលភតេប៉ុនមិនមែនមានតែប៉ុណ្ណឹងទេមហារាជប៉ុនធ្វើឲ្យយើងមានសម្បុរផោផង់ធ្វើឲ្យយើងមានសម្ដែងពីរោះធ្វើឲ្យមានទ្រង់ទ្រាយល្អធ្វើឲ្យយើងមានរូបល្អធ្វើជាបានជាអធិបតីមានយសៈមានបរិវារទាំងអស់នេះកើតមានដោយអំណាចនៃកំណប់ទ្រព្យបុណ្យនឹងទាំងអស់ហើយទេនេះញោមឃើញទេមានសម្បុរផោផង់ក៏ព្រោះបុណ្យមានសម្លេងព្រោះក៏ព្រោះបុណ្យមានទ្រង់ទ្រាយល្អក៏ព្រោះបុណ្យមានរូបល្អក៏ព្រោះបុណ្យបានជាអធិបតីក៏ព្រោះបុណ្យមានយសៈក៏ព្រោះតែបុណ្យមានបរិវារក៏ព្រោះតែបុណ្យអញ្ចឹងទាំងអស់នឹងវាសិតតែកើតចេញពីផលបុណ្យទាំងអស់ញោមព្រះរាជាលោកលឺសូអញ្ចឹងកើតចិត្តជ្រះថ្លាអនុមោទនាចំណែកបុណ្យជាមួយកដុំពីចាប់កុសលធ្វើទានជាមួយកដុំពីថ្វាយចំពោះភិក្ខុសង្ឃមើលលើនិងព្រះសម្មាសម្ពុទ្ធនឹងដូចគ្នាញោមឃើញទេអញ្ចឹងកំណត់ទ្រត់នោះវាអស្ចារ្យអញ្ចឹងដូចតែយើងទាំងអស់គ្នាយើងធ្វើជួនតាបាសកសំហុលអញ្ចឹងមកអំពីយើងដឹងថាមានតែទ្រព្យបុណ្យនឹងទេដែលអាចជួយគាត់បានទើបយើងទាំងអស់គ្នាប្រឹងសំប្រឹងលះបង់ទោះបីកលៈទេសៈនឹងលំបាកលបិនដោយប្រការណាក៏ដោយក៏កូនចៅប្រឹងតស៊ូធ្វើបុណ្យឧទ្ទិសកុសលជ
ជូនចំពោះបដិសន្ធិថ្មីរបស់លោកអ្នកមានគុណដែលលោកបានចែកឋានទៅកាន់លោកខាងមុខហើយហើយបើអត់ធ្វើបុណ្យដល់ធ្វើអីយើងមែនទេញាតិញោមបើមិនធ្វើបុណ្យជូនអ្នកស្លាប់ដល់ធ្វើអីយើងណាអីបើមិនធ្វើបុណ្យអាចដាក់ប្របដាក់អីសែនបានតែសែនទៅប៉ុណ្ណឹងញោមដាក់រូបថតទៅប៉ុណ្ណឹងញោមមានអាលួសបន្តិចដែរមានអាលួសបន្តិចដាក់មករូបថតអញ្ចឹងអត់ទេអត់មានអាលួសទេបាទទោះបីយើងដឹងថាដាក់ទៅវាអត់មានអាលួសក៏ដោយចុះតែជាទឹកចិត្តកតញ្ញូបើយើងមានចំពោះលោកអ្នកមានគុណវាកើតប្រយោជន៍ដែរប៉ុន្តែអ្វីដែលកើតប្រយោជន៍ពិតប្រាកដគឺធ្វើប៉ុននេះទេមានធម្មទានមានអមិសទានដែលយើងជាម្ចាស់ដើមទានប្រធានដើមបុណ្យកំពុងតែប្ររពឯនេះទេដែលវាបានប្រយោជន៍ជូនដល់អ្នកស្លាប់នោះអញ្ចឹងការដែលយើងទាំងអស់គ្នាជាកូនជាចៅរបស់ម្ចាស់ដើមទានប្រធានដើមបុណ្យពីធម្មធានគឺកូនចៅរបស់លោកតាបាសកសឹមហុលបានធ្វើថ្ងៃនេះគឺសន្សំបុណ្យតែណាហើយចុះបានបុណ្យហើយយើទៅណាថាបុណ្យនោះវាក្លាយទៅជាអនុគិមេកានិធិទ្របបុណ្យអូទ្របបុណ្យនោះឲ្យផលតែ3ឯងអូទី1បានកើតជាមនុស្សទី2បានកើតជាទេវតាទី3បានព្រះទពានហ្នឹងបបុណ្យច្រើនមែនតើអូបានកើតជាមនុស្សនេះក៏ព្រោះតែបុណ្យបើអត់មានបុណ្យអត់បានជាមនុស្សទេពួកញាតិញោមកូនចៅម្ចាស់ដើមទានប្រធានដើមបុណ្យចង់បានជាងគេហ្នឹងគឺចង់ឲ្យលោកតាបាសកសឹមហុលហ្នឹងបានទៅកើតនៅក្នុងសុគតិមិនយ៉ាងញាតិញោមសុគតិហ្នឹងកន្លែងសុខសុគតិមាន7គេហៅកាមសុគតិភូមិមាន7កន្លែងទី1គឺមនុស្សទី2ចតុមហារាជការភូមិទី3តាវតង្សាភូមិទី4យាមាភូមិទី5តោសិតាភូមិទី6នំមានរតីភូមិទី7បរិណមតៈសវតីភូមិនឹង7កន្លែងហ្នឹងញោម7កន្លែងហ្នឹងកន្លែងសុខតែញោមចង់បានអសូមឲ្យបានសកាតសុគតិភូមិសូមឲ្យបានតកាតសុគតិភូមិនឹងកន្លែងហ្នឹងញោមកន្លែង7ភូមិហ្មងណាដែលនោះបានសុខក្នុងចំណោមភូមិទាំងអស់មានមនុស្សភូមិនៅមួយដែរមកប៉ុន្តែបានកើតជាមនុស្សនេះតើមានបន់ណាញោមឬសូលោកទេច្រើនហើយថាកិច្ចឆោមនុស្សសពដែលលាភោការកើតជាមនុស្សជាការក្រញោមខ្លះថានឹងក្រស្អីទេអ្នកខ្លះកូន2 10 3 10នោះយើងថាកូនមកដល់10 2 10នឹងក្រប៉ះឥឡូវបើយកធៀបជាមួយអង្ក្រងមកសបុកវិញអាណាច្រើនជាងហើយញោមយកធៀបជាមួយសម៉ោចយកទៅធៀបជាមួយអង្ក្រងមកសបុកវិញកូនមកដណ្ដប់អ្នកមកគ្រួសារហ្នឹងពីដណ្ដប់3ដណ្ដប់អ្នកមកគ្រួសារហើយនឹងអង្ក្រងមកគ្រួសារដែរអ្នកណាច្រើនជាងអញ្ចឹងក្រងសម៉ោចសង្អាសัตว์ហ្នឹងវាច្រើនជាងយើងឆ្ងាយហ៎អញ្ចឹងការកើតជាមនុស្សនេះវាក្រហេតុអីបានជាការកើតមកជាមនុស្សក្រដោយសារតែមនុស្សហ្នឹងវាខ្វះបុណ្យខ្វះការសន្សំបុណ្យអញ្ចឹងបើញោមចង់ឲ្យបានតកើតក្នុងកំណត់មនុស្សគេហៅថាកាមសុគតិភូមិជាន់ទី1មនុស្សនេះតាល់តែយើងទាំងអស់គ្នានឹងបានសំបុនឬទេញាតិញោមអូហើយបើខ្វះបុននោះតកើតកន្លែងផ្សេងទៀតហើយញោមកើតកន្លែងអបាយភូមិ4អីខ្លះនិរយៈភូមិបេតវិស័យភូមិអសលភូមិហើយនឹងដេតិឆានភូមិបើអត់បុនតកើតភូមិ4ហ្នឹងមកហើយភូមិ4ហ្នឹងគេហៅអីទុគតិភូមិមិនមានសុគតិមានទុគតិបើមានបុណ្យបានសុគតិ
បើអត់បុណ្យបានទុគតិយ៉ាងយើងបានជាមនុស្សនោះគឺដោយសារបុណ្យណាយ៉ាងអនុគេមេកនិធិទ្របបុណ្យដែលយើងកំពុងសំហ្នឹងគឺជួយរុញច្រានយើងឲ្យបានទៅកើតនៅក្នុងសុគតិកំណើតហ្នឹងហើយបើញោមមានបុណ្យច្រើនមិនត្រឹមតែកើតនៅក្នុងមនុស្សភូមិទេបុណ្យហ្នឹងអាចរុញញោមឲ្យទៅកើតនៅក្នុងទេវភូមិ6ណាកាមសុគតិភូមិមាន7ក្នុងហ្នឹងមានមនុស្ស1ហើយនឹងទេវភូមិ6ទេវភូមិ6ហ្នឹងមានអីខ្លះដោយអាត្មារៀបរាប់មិញអញ្ចឹងចតុមហាតាវតឹងយាមាសតោសិតានិមេរតិបរិមតៈសវតៃនឹងគេហៅទេវភូមិ6បើបន់ញោមកាន់តែច្រើននាំឲ្យបានទៅកើតកន្លែងហ្នឹងហីចុះបើទៅកើតទេវតាហ្នឹងវាស្អីទៅវាអស់ចាមិនទៅបានទៅកើតទេវតាញោមញោមអើយទេវតាមានសម្បត្តិ10សម្បត្តិរបស់ទេវតាមាន10ស្អីទៅញោមសត្វតុបតឹបទាំងអស់សុកតឹបអាហារតឹបយុសតឹបអធិបតីតឹបបរិវារតឹបសត្វតឹបទាំងអស់ញោមញោមអាទេវតាអត់មានម៉ែអូទេណាតែច្រឡំណាបាទទេវតាអត់មានម៉ែអូទេណាអីចុះបើអត់មានម៉ែមានអូកើតពីណាមកគេហៅថាអោបបតិកៈកំណើតកំណើតកើតដោយបនកើតឯងឯងមកដោយនាងដែលទេពធីតាផ្កានោងញោមនាងទេពធីតាផ្កានោងនឹងមានសទ្ធាជ្រះថ្លាចង់ធ្វើបុណ្យតែមិនដឹងបានអីតែឃើញផ្កានោងបេះផ្កានោងនឹងយកថ្វាយដាក់បាតព្រះសង្ឃដើរមកវិញឃើញព្រះសង្ឃទទួលផ្កានោះអាឡៃអអកខេបកុបភ្លេចមើលគូវាទៅម្កាលកូនវាកាលកូនគូជុលស្លាប់ហ្នឹងញោមបាទគូជុលស្លាប់ភ្លាមតកើតជាទេពធីតានាមថាអណោជីបែរមកថាទេពធីតាផ្កានោងមើលមានម៉ែឪណាពោះពោះ9ខែ10ថ្ងៃឲ្យមានលីងទេវតាអត់មានម៉ែមានឪទេណាញោមអត់មានម៉ែឪឯណាពពួយណាគេឲ្យឲបបតិកៈកំណត់កំណត់កើតដោយបុណ្យនេះវាយ៉ាឃើញទេភ្លាមភ្លាមហ្មងអញ្ចឹងគេតឹបទាំងអស់ញោមអីចោដូចគុនថាតឹបតឹបអញ្ចឹងខែចូលឆ្នាំឃើញគេដាក់ផ្លែឈើសែនមុខផ្ទះអញ្ចឹងមិនខាតទៅទេអ្ហាញោមមកបកិតមែនតែនទៅទេវតាគេអត់ហូបទេណាផ្លែឈើអស់ហ្នឹងប៉ិនតែមានទេវតាខ្លះគ្នាជាន់ទៀតញោមអើតាមការពិតទៅអាប្របីនេះស្អីសង្ក្រានទទួលទេវតាអីមួយឆ្នាំមួយឆ្នាំហ្នឹងគឺជាការដាស់តឿនយើងទេគេដាក់មានប្រកាសកបិលមហាព្រហ្មឲ្យកូនដាក់វិញ្ញាណធរគេចង់ដាស់តឿនមនុស្សលោកហ្នឹងព្រំហ្នឹងទេវតាព្រំមុខ4ហ្នឹងគឺសំដៅដល់ម៉ែឪម៉ែឪហ្នឹងគឺជាព្រះព្រំលោកមានព្រំវិហារធម៌4ហើយចុះហេតុអីបានជាញាតិញោមមានឆ្ងល់ថាហេតុអីបានជាកូនកបិលមហាព្រំមិនមាន8អ្នកទេមិនមាន7អញ្ចឹងណាញោមហេតុអីញោមត្រូវឆ្ងល់អញ្ចឹងណាហេតុបានលោកអ្នកប្រាជ្ញលោកតាក់តែងមកឲ្យកូនកបិលមហាព្រំមានតែ7អញ្ចឹងមិនក៏ព្រមមាន8ទេដោយសារតែមួយសប្តាហ៍វាមានតែ7ថ្ងៃទេបើសិនជាមួយសប្តាហ៍មាន8ថ្ងៃអាហ្នឹងកូននាងកូនទេវតាមាន8ឥឡូវហ្នឹងមែនណាញោមព្រោះសប្តាហ៍ហ្នឹងសប្តាហ៍បដាសពដៈហ្នឹងមកអំពីបល័យថាសត្តៈ7ហើយសពដៈហ្នឹងសាំងសក្រិតអញ្ចឹង7អញ្ចឹងកូនទាំង7ហ្នឹងគឺស្មើមួយសពដាមកសពៈហ្នឹងសាំងសក្រិតសត្តៈហ្នឹងបល័យប្រែមកថា7ហ្នឹងហ្មងអញ្ចឹងបើមាន8ថ្ងៃគេលែងប្រើសពដាដែរញោមគេប្រើពាក្យអត្ថដា8ថ្ងៃអត្ថ8ទៅវិញ
ចុះអីបានជាកូនកបិលមហាព្រហ្មមានតែ7ដោយសារមួយសប្តាហ៍មាន7ថ្ងៃអញ្ចឹងគេឲ្យកូនដាក់វាគ្នាត្រប្រកែឪពុកណាកបិលមហាព្រហ្មគេចង់ដាស់តឿនមនុស្សលោកណាក្នុងនាមជាកូនត្រូវតែនាំគ្នាជួយត្រធំឪពុកម្តាយព្រោះឪពុកម្តាយមានឈ្មោះថាជាព្រះព្រំប្រពន្ធលោកដាក់ថាម៉េចព្រំមេតេមេតាបិតរោម៉ែអ៊ូនឹងឈ្មោះថាជាព្រំព្រំគឺមុខ4 4នោះគឺសំដៅដល់ព្រំវិហារធម៌មេត្តាករណាមុទិតានិងឧបេក្ខាព្រមៈ5មកថាចម្រោម៉ែអ៊ូរ៉ាដែលអាចពោពោះកូន9ខែ10ថ្ងៃបានចាំកូនមកដល់ធំថ្ងៃហ្នឹងដោយសារតែគាត់មានព្រំវិហារធម៌បើគាត់អត់មានព្រំវិហារធម៌ចាំយើងអត់បានដល់ថ្ងៃហ្នឹងទេមែនទេញាតិញោមញោមអ្នកស្លាប់លែងកូនញោមកើតមកយកស្អីមកឲ្យញោមទុកគ្រាន់ចាំខ្លះមានអ្នកណាយកកមកណាអត់ទេមកតាទេទាំងអស់ញោមគ្រាន់តែកណាត់ប្រប៉ុនបាតដៃបាំងគេខ្មៅអត់មានផងហើយចុះហេតុអីបានម៉ែអ៊ូចិញ្ចឹមបានដល់កំឡោះដល់កំមុំថាមកអំពីព្រំវិហារធរហ្នឹងធរដែលជាចម្រោកហ្នឹងបានកូនចៅនៅបានសុខសប្បាយមានប្តីមានប្រពន្ធចែកគេចែកកឲ្យគ្រប់គ្នានេះថាព្រំវិហារធររបស់ម៉ែអ៊ូហ្នឹងអញ្ចឹងលោកចង់ដាស់តឿនកូនចៅថាឲ្យនាំគ្នាត្រត្រព្រំហ្នឹងគឺព្រំវិហារធម៌របស់ឪពុកម្តាយក្នុងនោះមិនមែនមានតែព្រំវិហារធម៌របស់ឪពុកម្តាយទេមានព្រំវិហារធម៌របស់ខ្លួនឯងផងអញ្ចឹងបានគេប្រើពាក្យមួយម៉ាត់ថាប្រកែកព្រំនេះណាញោមបើបោះទៅលើអាកាសឆេះអាកាសបោះទៅមហាសមុទ្ររីងទឹកបោះនៅផែនដីឆេះផែនដីអីចុះប្រកែកព្រំហ្នឹងអីគួរចង្រៃមកម៉េចញាតិញោមអ่ะញោមបកែព្រំហ្នឹងគូចង្រៃមកមិនបោះទៅទឹករីងទឹកបោះទៅដីឆេះដីបោះទៅលើឆេះមេហ្នឹងមែនចង្រៃទេលោកចង់ដាស់តឿនថាបើមនុស្សនេះបោះព្រំវិហារធម៌ចោលហើយលែងមានមេត្តាជាមួយគ្នាលែងមានករណាដាក់គ្នាលែងមានមុទិតាដាក់គ្នាលែងមានឧបេក្ខាដាក់គ្នាហើយមនុស្សរស់នៅមួយគ្នាអត់បានទេកាប់ចាក់គ្នាងាប់អាលឿយទឹកលែងដៃហើយអញ្ចឹងដែរញោមគេចង់ទូមានអញ្ចឹងដែរញោមយកមើលប្រទេសប្រមាណបាញ់គ្នាប្រមាណឆ្នាំមិនតាន់ចប់នោះណាស់នេះស្អីដោយសារវាអត់មានព្រំវិហារធម៌អត់មានមេត្តាធម៌វាអត់អាណិតអាសូរគ្នាហ្នឹងណាដល់តែពេលកាលណាមនុស្សបោះបង់ធម៌នឹងចោលឃើញកាប់ចាក់គ្នាគ្មានស្គាល់បាបស្គាល់បុណ្យនេះទេហើយប្រទេសយើងដែលយើងនោះបានប៉ុណ្ណឹងកូនដឹងគុណម៉ែដឹងគុណណាស់នេះស្អីដោយសារយើងត្រអាហ្នឹងត្រព្រំវិហារធម៌ហ្នឹងស្នាប់យល់ទេញោមអញ្ចឹងកម្មវិធីសង្គ្រាមហ្នឹងគេចង់ទូមានយើងអញ្ចឹងទេប៉ុន្តែបើនិយាយពីទេវតាមួយឆ្នាំចុះមួយហ្មងណាទេវៈហ្នឹងមកពីបល័យថាបាលៈពួកផ្លាស់វៈជាពាក់ទៅដូរគ្នាបានបល័យប្រែថាថែរក្សាថែរក្សាបើទេវតាហ្នឹងមាននីតិថាថែរក្សាយើងឯងញោមញោមអាញោមបន់ដល់ថ្ងៃថាម៉េចអូទេវតាឲ្យជួយថែរក្សាខ្ញុំឲ្យបានសុខសប្បាយផងមិនយ៉ាងមែនសុំឲ្យខ្លួនឯងសុំឲ្យកូនអាកូននៅចិត្តឲ្យវាលក់ដាច់អាកូនវាទៅធ្វើការនៅកូរ៉េឲ្យថាកែស្រឡាញ់មិនយ៉ាងអាកូនបើកឡានឲ្យគេនោះឲ្យវាសុវត្ថិភាពសុំសពគ្រប់ហើយអញ្ចឹងមិនទៅសុំទេផ្ដាថាអត់ចម្លែកទេខ្ញុំសុំទៅព្រោះទូនីតិបតទេផ្ដានោះគឺថែអាសាម៉ែអ៊ូដែលមានឈ្មោះថាជាទេវតាព្រោះគាត់ថែអាសាកូនមិនយ៉ាងនេះលោកតាឧបាសកសឹមហុលអតីតមេភូមិណាគាត់ទេវតាទេវតាភូមិថាភូមិមិនទេវតាតហុលមកភូមិមិនទេវតាភូមិមិនទេវតាមិនគាត់ថែអាសាប្រជាជនក្នុងភូមិហ្នឹងហ្នឹងហើយភូមិមិនទេវតាញោមអញ្ចឹងញាតិញោមពុទ្ធបរិស័ទបើនិយាយអំពីបុណ្យកុសលបតិប្រដាវិញណា
ផ្លែឈើផ្លែព្រៃអីអីដែលយើងដាក់សែននេះគេអត់មានមហូបទេព្រោះគេមានបនហើយហ្នឹងញោមគេមានបនគ្រប់គ្រាន់ហើយឥឡូវឧទាហរណ៍ទេណាឧទាហរណ៍គេធ្លាប់ព្រោះនៅសុកស្រួលគេសម្បត្តិមហាសេដ្ឋីគេមានអ្នកបម្រើឆ្វេងស្ដាំសពគ្រប់ទាំងអស់ហើយយើងឲ្យគេមនុស្សអង្ខេអង្ខៈបបេបបាក់ស៊ី6ស៊ី7គេមកណាញោមបែបមិនទេគេស្នុកសុកស្រួលហើយអញ្ចឹងទេវតាគេមានសម្បត្តិទឹកដប់ហើយឯចុះយើងធ្វើអញ្ចឹងមិនខាតដែរថាអត់ខាតទេញោមយើងបូជាគេណាញោមណាយើងបូជាគេទៅគេដឹងថាយើងគោរពគេយើងបូជាគេគេឲ្យសំណុកសុខសប្បាយដល់យើងព្រោះទូនាទីរបស់ទេវតាហ្នឹងមកថែយើងអញ្ចឹងណាញោមណាអញ្ចឹងទេវតាគេមានសម្បត្តិទឹកហើយអាយុទឹកសុខទឹកអធិបតីទឹកបរិវារទឹកយុទឹកគេទឹកទាំងអស់ញោមហើយទឹកហ្នឹងបានពីណាមកបានពីបនកសលហ្នឹងហើយអញ្ចឹងបើមានបនគ្រប់គ្រាន់យើងអាចទៅកើតនៅក្នុងទេវភូមិ6ជាន់មិញហ្នឹងហើយបើច្រើនមែនតែនចាស់ខ្លាដល់មែនតែនបានទៅកន្លែងមួយទៀតចុងក្រោយគឺអេកន្តបរមសុខសុខដល់ក្រៃលែងគឺសុខព្រះនិព្វានសុខព្រះនិព្វាននោះក៏កើតពីបនដែរញោមមើលប្រពន្ធសំបារមីប្រមាណញោម4អាសង្ខៃកំរៃ100,000កាប់យូណាញោមកើតសពកើតគ្រប់ហើយប្រពន្ធមកបានត្រាស់ដឹងជាប្រពន្ធណាញោមឃើញហ៎ដាក់ទៀនកូនដាក់ទៀនប្រពន្ធដាក់ទៀនទ្រព្យសម្បត្តិនារីប្រត់ប្រាស់គ្នាសពបែបសពយ៉ាងហើយទៅមកបានត្រាស់ដឹងជាប្រពន្ធបារមីទាំង30មកទៀនបារមីសីលបារមីនេកមៈបារមីបញ្ញាបារមីវិរិយៈបារមីមេត្តាអធិដ្ឋានអុបេក្ខាលោកសំបារមីគ្រប់កលែងទៅមកបានត្រាស់ដឹងឡើងទីបំផុតបុណ្យកុសលដែលកើតអំពីការសំបុណ្យបារមីរបស់ព្រះអង្គនាំឲ្យព្រះអង្គបានចូលព្រះនិព្វានផុតទុក្ខបាត់លែងនៅក្នុងលោកនឹងបាត់ញោមអើយលែងនៅក្នុងលោកនឹងបាត់មកប្រពន្ធលោកចេញផុតចាកលោកហ្នឹងញោមហើយនៅតែយើងឯងទាំងញោមទាំងអាត្មានៅក្នុងលោកទាំងអស់ហ្នឹងក្នុងលោកហ្នឹងហ៎លោកកសន្និវាសលោកកសន្និវាសមានកើតមានចាស់មានឈឺមានស្លាប់មានជួបមានប្រត់មានសុខមានទុក្ខមានសុបាយមានកើតទុក្ខមានគេស្រឡាញ់មានគេស្អប់មានគេចូលចិត្តមានគេអត់ចូលចិត្តមានក្រមានទាបមានខ្ពស់អានឹងហើយញោមគេហៅសត្វលោកលោកអសន្ននិវាសអញ្ចឹងបើមានញោមខ្លះគាត់ថាកូនអើយកណាខំធ្វើល្អហើយនៅតែមិនបានល្អវាមិនខ្ញោមឯងធ្វើល្អគេថាឯងធ្វើយកមុខដល់យើងមិនធ្វើគេថាមានបានប៉ុណ្ណឹងដែរអត់ជួយអ្នកស្រុកប្របាក់ដល់ហើយកូនអើយកណាមិនដឹងម៉េចហ្នឹងថ្ងៃថាញោមប្របាក់ចិត្តរឿងអីគាត់ថាប្របាក់ចិត្តរឿងប្របាក់ហ្មងបាក់អ្មេចបាក់ធ្វើល្អក៏វាខុសធ្វើអាក្រក់ក៏វាខុសមិនធ្វើអីក៏ខុសអាត្មាថាញោមបើញោមមិនចង់ឲ្យជួបរឿងបែបហ្នឹងញោមឲ្យរូតស្លាប់ទៅហើយទៅហីមិនដឹងគុណថាអញ្ចឹងព្រោះយើងវានៅក្នុងលោកហ្នឹងវាដូចគ្នាអញ្ចឹងគេហៅថាលោកកថាកាលណារស់នៅក្នុងលោកគឺត្រូវតែជួបលោកកថាលោកកថាមាន8មានលៀបអត់លៀបមានសក់មានទុកមានយុះមានទសើមាននិន្ទា8នេះខ្ញុំជាគូគ្នាលៀបយុះទសើនិន្ទាសក់ទុកវាត្រូវជួបធម្មតាអញ្ចឹងញោមមើលញោមណាកិច្ចផត់មួយឥឡូវនិយាយពីរឿងសក់ញោមណាសក់រហូតមួយអត់ទេមានសក់មានទុកមែនទេញោមអមានស្រឡាញ់មានស្អប់អ្នកណាគេចូលចិត្តញោមទាំង100នាក់នោះណាញោមអត់ទេមានគេស្រឡាញ់មានគេស្អប់ដូចអាត្មាយ
ញោមខ្លះក៏ចូលចិត្តទៅញោមខ្លះមិនចូលចិត្តវាធម្មតាពួកយើងញោមនៅលោកអើមានលៀបមានអត់លៀបថ្ងៃណាលក់ដាច់ក៏ដាច់ទៅថ្ងៃណាលក់អត់ដាច់អត់ចឹងទៅវាថឹកវាធម្មតាអញ្ចឹងមានសុខមានទុក្ខថ្ងៃណាសុខក៏សុខថ្ងៃណាទុក្ខក៏ទុក្ខជារឿងធម្មតាមានគេទៅសើមានគេនិន្ទាមានគេចូលចិត្តមានគេមិនចូលចិត្តជារឿងធម្មតាហើយបើញោមចង់គេចផុតពីរឿងហ្នឹងតើនៅក្រៅពីលោកហ្នឹងតើញោមទៅណាចូលនៅពៀនដោយព្រះទៅលែងឯងលែងជាប់នៅក្នុងលោកហើយតែបើញោមនៅតែជាប់ជាពាក់នៅក្នុងលោកហ្នឹងទេគេចពីរឿងហ្នឹងអត់រួចទេលឺមលឺញោមញោមខ្លះថាអញចង់ស្លាប់អត់ផុតផុតទុកមែនទេណាស្លាប់អត់ផុតទុកឯងញោមអើញាតញោមតាមស្រួលស្លាប់ហើយជាពាក់លុយធនាគារអាអ្នកនៅរស់សងជំនួសទៀតវេលធនាលើដើមញាតញោមមែនទេតាមស្រួលថាអើអញចង់ងាប់ឲ្យចប់តែតើយូរបានចប់តាមស្រួលងាប់ហើយនៅទុកម្ដងឲ្យគេសងតាមគាត់គេនិយាយដើមលោតាមស្រួលញោមប៉ុលពតស្លាប់បាត់នៅតាមបាននៅឡាំបានហើយប៉ុន្តែឥឡូវញោមគេនៅផ្លេចអត់អត់ទេគេនៅនិយាយដើមរហូតអាក្រក់ចេះអាក្រក់ចុះស្អីស្អីស្អីឃើញហ៎ហើយស្លាប់ទៅផុតទុកអីគេនៅនិយាយដើមរហូតនឹងទុកលើដើមនឹងអញ្ចឹងញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាដំណើរនៃជីវិតរបស់យើងគឺអញ្ចឹងអញ្ចឹងបើញោមចង់ចេញឲ្យផុតពីរឿងហ្នឹងយើងនាំគ្នាធ្វើបុណ្យឲ្យបានច្រើនទៅក្រៃលោយើងដល់កន្លែងសុខមួយគឺអេកន្តបរមសុខសុខគឺព្រះនិព្វានហ្នឹងឯងនេះទេញោមសុខព្រះនិព្វានក្តីសុខក្នុងប្រទេវតាក្តីសុខក្នុងមនុស្សក្តីដល់រាមណាញោមមានអនុគមិកនិធិគឺទ្រព្យបុណ្យដូចជាលោកតាបាសៈសឹមហុលកូនចៅចង់ឲ្យគាត់បានតកាត់ក្នុងកំណត់សុខកតិភពមានមនុស្សមានទេវតាមានព្រះនិព្វានដល់រាមណាមានបុណ្យគ្រប់គ្រាន់អនុមោទនាតាមយល់ទេញាតញោមព្រោះថ្ងៃហ្នឹងនិយាយអំពីនិធិកណ្ដសូននិយាយពីទ្រព្យបុណ្យយើងនិយាយតែរឿងបុណ្យហ្នឹងពយល់ហ្នឹងព្រោះយើងកំពុងធ្វើបន់ហើយធ្វើបន់ឲ្យលោកតាអញ្ចឹងពយល់អំពីគុណសម្បត្តិគុណប្រយោជន៍នៃការធ្វើបន់ហ្នឹងឲ្យម្ចាស់ដាំបន់ហ្នឹងយល់ហើយលៃលោកយ៉ាងណាស្អែកយកបន់ឲ្យបានណាដូចឯម្ចាស់បន់បន់មានច្រើនប៉ះតែធ្វើរឿង3ទៀនសិលភាវនាថ្ងៃណាមិនមានសិលក៏ហើយចុះតែថ្ងៃហ្នឹងហើយថ្ងៃស្អែកត្រូវតែមានសិលថ្ងៃណាមិនមានសិលក៏ហើយចុះប៉ុន្តែថ្ងៃធ្វើបន់ឲ្យឪពុកត្រូវមានសិលថ្ងៃណាមិនស្ដាប់លោកទេក៏ហើយចោះប៉ុន្តែថ្ងៃធ្វើបន់ឲ្យឪពុកត្រូវស្ដាប់លោកទេថ្ងៃណាមិនឡើងប្រគេនចង្ហាន់លោកក៏ហើយចោះប៉ុន្តែថ្ងៃធ្វើបន់ឲ្យឪពុកត្រូវឡើងប្រគេនចង្ហាន់លោកអានេះគេហៅធ្វើទៀនអោថ្ងៃណាយើងមិនថ្វាយអង្គមព្រះក៏ហើយចោះប៉ុន្តែថ្ងៃបន់ឲ្យធ្វើបន់ឲ្យឪពុកត្រូវតែថ្វាយអង្គមចេះធေါ်ក៏ដោយមិនចេះធေါ်ក៏ដោយបងអោនចិត្តទៅឲ្យវាកើតជាអានិសង្សទៀនមយៈសីលមយៈភាវនាមយៈទៀននូបនិស័យសីលូបនិស័យភាវនូបនិស័យនិស័យទាំង3នឹងឯងគឺជាប្រធាននៃបញ្ញនិធិដែលកើតទៅជាបុណ្យយកទៅជូនលោកឪពុកយើងតាមបានទេម្ចាស់ដើមបុណ្យបានអនុមោទនាចាប់ហើយមួយម៉ោងបងញោមមួយម៉ោងអស់ចិត្តហើយមិនហ្នឹងណាណាណាត់ញាតញោមខំចាំយើងដាក់បានមួយម៉ោងញោមមួយម៉ោងគត់ដែរ59នាទីអញ្ចឹងប៉ុណ្ណឹងចុះញាតញោមយាយតាសារសាបរិសុទ្ធទាំងឡាយធាត់ទេសនាញោមណាស់អាត្មាលើកឡើងមានប្រមាណប៉ុណ្ណេះ
លើខ្វះយ៉ាងណាអភ័យទោសជូនបុនជូនកសលដល់ប្រទេសសន្តិថ្មីអបាសកសំហុលសូមបានអនុមោទនាមគ្គផលដែលកើតពីធម្មទាននិងអមិសទានបានអនុមោទនាហើយសូមបានតកតក្នុងសុគតិភព8ខានជូនបុនជូនកសលញាតិញោមញាតាសាធសបរោះអ្នកមានចិត្តបុនទាំងអស់ដល់អំណាចធម្មទានសូមបានជាបរិស័យនិងបញ្ញាកើតជាណានាជួយប្រទេសច្បាស់បធរសុខភាពល្អឬផុតចាកទុកអាយុវែងទាំងអស់គ្នាតោះទីស្នាខ្ញុំមកកណ្ដាលអាត្មាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង